บัดสมกรบจะเรียบสบองผู้เนี่ยศึกษาภาษาอังกฤษต้องออกที่บัดไงเนี่ยขมเรียนวิดีโอพิเศษมวยคือขมเคยขมได้รูปประดับกุลปองกูสุภีพโดยซาแต่เคยเคลียประโยคเคลียระบบปองมีอัตนัยอบรมหล่อให้ขมกระทาเคลียนี่คือหล่อจังเบอร์เซนจะยังบานตึงจำในอบรมให้ยกเวียเตอร์ทัวร์จะอังเลแบบสมัยไงบางผู้ได้เรียนอังเลนั้นบานเรียนตึงภาษาอังเลบานเรียนตึงเคลียอบรมจังบางผู้บานให้ชมกิดทะเลาะจังชมสาทัวร์ละบองเตะในวิดีโอตีมวยนี่บางผู้ชี้มือจบนะเฮ้ยเบอร์สัญญาบางผู้เนี่ยกิดทะเลาะช่วยไลค์และ subscribe channel นี้ให้ช่วยคอมเมนต์พร้อมแบบเบอร์สัญญาบางผู้คอมโตรขยมนังชี้ทัวร์เรียงรอทั้งไงปะต่อติดบางผู้นะเบอร์บางผู้คอมโตรชราแบบชมทัวร์สารละบองโดยเฉพาะต่อดำไปก็ไม่ขัดเป๊ะยืงมันจังดังทาวิลออย่างมัดยังโจมาเรียนต่างออกเนี่ยบ้างเคลียร์บอกปองประจุกลกูจะเพียบคือเฟรชโลกปันไหนนะบองปอนไปจีบองปอนประบะเมืองติ๊กชมสมานจูนทำมนุษย์ขังจราเชื่อมนุษย์ละงงปลุกโจจัดดดคนไหนบ้านในทำมนุษย์ขังจราคือจะประเภทมนุษย์ละงงคือกดโจจัดดดคนไหนเนี่ยบองปอนบ้างอะไรแจกชมสมปลายมวยสันบองปอนนะชมสมปลายสันให้จำยังแบบใบเปียตมกเตียดนะบองปอนa short temper person เปียถ้า short temper แปลថាដែលឆាប់ខឹងដែលឆាប់ខឹងគេហៅថា short temper a short temper person แปលថាមនុស្សដែលឆាប់ខឹងបងប្អូនមនុស្សដែលឆាប់ខឹង is an ignorant one ពាក្យថា one ពាក្យថា one នេះគឺសំដៅដល់បុគ្គលយើងប្រែថាបុគ្គលណាបងប្អូនមិនមែនប្រែថាមួយទេណាពាក្យបច្ចេកទេសគេគឺ oneจัง ignorant แปลថាអវិជ្ជាឬក៏ប្រែថាដែលខ្វះខាតចំណេះដឹងខ្វះខាតផ្នែកអប់រំអីចឹងអានឹងគេហៅថា ignorant ខ្វះខាតចំណេះដឹង ignorant one ចឹងប្រែថា a short temper person is an ignorant one ប្រែថា short temper person យើងប្រែទៅនេះបុគ្គលដែលឆាប់ខឹងគឺជាបុគ្គលដែលអវិជ្ជាមានភាពល្ងងខ្លៅច្រើន because ពីព្រោះhe likes he នេះគឺតំណាងដល់មនុស្សយើងណាគាត់ likes burning himself ចូលចិត្ត burning himself ពាក្យថា burn ប្រែថាដុតរីឯ likes បន្ទាប់ពី likes មកបើ verb ទៅថែម ing ណាបងប្អូនអញ្ចឹង likes burning himself ប្រែថាចូលចិត្ត burning himself ចូលចិត្តដុតខ្លួនឯង by ដោយ the fire of anger ពាក្យថា fire ប្រែថាភ្លើង anger ប្រែថាកំហឹងអញ្ចឹងthe fire of anger ប្រែថាភ្លើងកំហឹងណាបងប្អូនអញ្ចឹងប្រែសរុបន័យមក a short temper person is an ignorant one because he likes burning himself by the fire of anger យើងប្រែថាមនុស្សដែលឆាប់ខឹងគឺជាបុគ្គលដែលអវិជ្ជាល្ងងគឺជាមនុស្សល្ងងទាំងប្រែអញ្ចឹងក៏បានដែរពីព្រោះគាត់ចូលចិត្តដុតខ្លួនឯង burning himself ដុតខ្លួនឯងដោយ the fire of anger ភ្លើងកំហឹងអញ្ចឹងបងប្អូនបាទអញ្ចឹងក្រោយពីប្រែហើយខ្ញុំសូមរៀនបំបែកពាក្យបន្ថែមបងប្អូនណាយើងរៀនបំបែកពាក្យបន្ថែមទៀតបំបែកពាក្យបន្ថែមបានន័យថាខ្ញុំយកពាក្យពីអាស្លាយយើងរៀនមិញហ្នឹងបងប្អូនណាឲ្យវាคล้ายទៅជា clear រៀនសាមញ្ញយកទៅនិយាយបងប្អូនបាទឧទាហរណ៍ a short temper person យើងប្រែថាមនុស្សខឹងច្រើនមនុស្សដែលឆាប់ខឹងអាហ្នឹងគេថា short temper person មនុស្សដែលឆាប់ខឹងឧទាហរណ៍ my boss is a short temper person he becomes angry easily my boss ចៅហ្វាយរបស់ខ្ញុំ is a short temper person ចៅហ្វាយរបស់ខ្ញុំគឺជាមនុស្សដែលឆាប់ខឹងម្នាក់ទាំងប្រែអញ្ចឹងណាចៅហ្វាយរបស់ខ្ញុំគឺជាមនុស្សដែលឆាប់ខឹងម្នាក់ he becomes angry easily គាត់ឆាប់ខឹងbecome angry បងប្អូនbecome angry វាឆាប់ខឹង easily ងាយហើយតែគាត់ខឹងងាយបាទអាហ្នឹងគេហៅថា a short temper person អូខេមក clear មួយទៀតបាទអានេះគេហៅថាដែលអវិជ្ជាថ្នាក់ពាក្យជាគុណនាមបងប្អូន ignorant ដែលអវិជ្ជាឬក៏ខ្វះចំណេះដឹងអាហ្នឹងគេហៅថា ignorant អូខេឧទាហរណ៍ many youths បាទយុវវ័យជាច្រើនអានេះគេហៅថា many youths are ignorant about អញ្ចឹង ignorant ថាពាក្យជាគុណនាមកាលណាបើយកវាមកប្រើ complete verb to be ណាបងប្អូនណា
are ignorant about ពាក្យថា ignorant about គឺថាខ្វះខាតចំណេះដឹងណា ignorant about current politics ពាក្យថា current ប្រែថាបច្ចុប្បន្ន politics ប្រែថានយោបាយ current politics ប្រែថានយោបាយបច្ចុប្បន្ន they don't care much about the future of their country ពួកគេមិនខ្វល់ don't care much ប្រែថាមិនខ្វល់មិនសូវជាខ្វល់ about មិនសូវជាខ្វល់ខ្វាយអំពី the future អនាគតនៃ their country ប្រែថាអនាគតនៃប្រទេសរបស់ពួកគេទេអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំសូមប្រែមួយទៀតអានភាសាទៀតប្រែយន្តន័យ many youth are ignorant about current politics they don't care much about the future of their country យុវវ័យជាច្រើនខ្វះខាតនៅចំណេះដឹងផ្នែកខាងនយោបាយបច្ចុប្បន្នណានយោបាយបច្ចុប្បន្នពួកគេមិនសូវជាខ្វល់ខ្វាយអំពីអនាគតនៃប្រទេសរបស់ពួកគេទេដោយសារតែវាពវក់ច្រើនមានរឿងរ៉ាវមកពវក់ច្រើនយុវវ័យអត់សូវខ្វល់ណាបាទអញ្ចឹងខ្ញុំយកប្រយោគនឹងមកឧទាហរណ៍បាទមកឃ្លាមួយទៀតមិនអើពើដូចពាក្យ ignorant មិញអញ្ចឹងបងប្អូនអញ្ចឹងignorant មិញប្រែថាអវិជ្ជាខ្វះខាតចំណេះដឹងតែបើថ្នាក់ពាក្យជាកិរិយាសព្ទ verb កិរិយាសព្ទយើងអានថា ignore ប្រែថាមិនអើពើឬក៏ធ្វើជាមិនដឹងបងប្អូនធ្វើជាមិនដឹងតាមពិតដឹងតែធ្វើជាមិនដឹងអាហ្នឹងគេហៅថា ignore ឧទាហរណ៍ I smiled at her but she ignored me ហ៎ I smiled at her អញ្ចឹងពេលទៅញញឹមដាក់នរណាម្នាក់គេហៅថា smiled at ខ្ញុំញញឹមដាក់នាង but she ignored me ក៏ប៉ុន្តែនាង ignore me នាងធ្វើមិនដឹងនាងធ្វើជាមិនដឹងឬក៏នាងធ្វើពើជាមិនឃើញខ្ញុំញញឹមអញ្ចឹងប្រែអញ្ចឹងក៏បានដែរណាបងប្អូនបាទមកឃ្លាមួយទៀត some haters ពាក្យថា haters ប្រែថាអ្នកខឹងអ្នកស្អប់ដូចក្នុង page ក្នុង channel របស់ខ្ញុំក៏មានអ្នកខ្លះក៏អត់ចូលចិត្តអញ្ចឹងណាអាហ្នឹងគេហៅថា haters បាទព្រោះមនុស្សវាមាននិស្ស័យជាមួយគ្នាខ្លះអត់មាននិស្ស័យឃើញតែមុខមិនដែលស្គាល់គ្នាក៏ស្អប់ដែរអញ្ចឹងណាបងប្អូនបាទអញ្ចឹងក៏ some haters អ្នកស្អប់មួយចំនួនណាបុគ្គលដែលចូលចិត្តស្អប់មួយចំនួន leave bad comments in my page but I always ignore them បាទដូចព្រឹកមិញអត់ដឹងអីផងគេmessage ទៅ page ផ្ទាល់ជេរខ្ញុំស្អីចឹងទៅខ្ញុំអត់ដឹងអីបាទអាហ្នឹងគេហៅថានិស្ស័យបងប្អូនណាអត់បញ្ហាខ្ញុំអត់ខឹងទេបាទអត់ខឹងព្រោះវាសំទៅហើយនឹងការជីវិតអនឡាញក៏មានគេជេរច្រើនណាបងប្អូនបាទតាំងពីរៀនអនឡាញផងមានគេជេរច្រើនអ្នកដែរតែធ្វើម៉េចវាអញ្ចឹងវាជារឿងធម្មជាតិវាអញ្ចឹងហើយបងប្អូនខ្ញុំអត់ខឹងគាត់ទេបាទពេលខ្លះមនុស្សអត់មាននិស្ស័យអត់ដូចគ្នាអញ្ចឹងក៏គាត់ជេរយើងណាបងប្អូនបាទអត់បញ្ហាទេបាទsome haters អ្នកស្អប់មួយចំនួន leave bad comments ពាក្យថា bad comment គឺថាបញ្ចេញទស្សនៈ comment bad វាអាក្រក់ដូចពាក្យអសរោះអីចឹងណា leave bad comment in my page នៅក្នុង page របស់ខ្ញុំ but I always ignore them ប៉ុន្តែខ្ញុំមិនអើពើធ្វើមិនដឹងធ្វើមិនលឺទៅបាទតែបើសិនជា comment លក្ខណៈស្ថាបនាយើងអូខេតែបើគាត់ជេរយើងទៅហើយទៅបាទធ្វើម៉េចយើងមានកម្មពីជាមួយគ្នាវាអាចចឹងដែរបងប្អូនបាទមានកម្មពីជាមួយគ្នាទៅឃើញស្អប់ចឹងបងប្អូនបាទមួយទៀត anger បងប្អូនយើងអានថា anger ប្រែថាកំហឹងណាពាក្យជំនាញកំហឹងឬក៏សេចក្តីក្រោធណាបងប្អូនណាបាទ we should learn to control our anger we should learn យើងគួរតែ learn to control ពាក្យថា control ប្រែថាគ្រប់គ្រង control our anger កំហឹងរបស់យើងអញ្ចឹងបងប្អូន so we should learn to control our anger ប្រែថាយើងគួរតែរៀនដើម្បីគ្រប់គ្រងនៅសេចក្តីក្រោធរបស់យើងអញ្ចឹង anger ប្រែថាសេចក្តីក្រោធណាបងប្អូនបាទមកទៀត anger is like fire ប្រែថាសេចក្តីក្រោធអាកំហឹងហ្នឹង is like ប្រែថាដូចជា is like fire វាដូចជាភ្លើងអញ្ចឹង don't keep the fire of anger in ourselves ប្រែថា
កុំ keep the fire កុំទុក keep រក្សាឬក៏ទុកកុំទុកនៅ fire anger ប្រែថាភ្លើងកំហឹង in ourselves ក្នុងខ្លួនយើង okay so ភ្លើង anger is like fire សេចក្តីក្រោធដូចជាភ្លើង don't keep the fire of anger in ourselves ប្រែថាកុំរក្សានៅភ្លើងកំហឹងនៅក្នុងខ្លួនយើងអីណាបាទមកមួយទៀតដែលខឹងក្រោធមិញ anger ប្រែថាកំហឹងរីឯ angry ថ្នាក់ពាក្យជាគុណនាមប្រែថាដែលខឹងវាខុសគ្នាអញ្ចឹងបងប្អូនណា don't be angry with anybody easily don't be angry with anybody easily ប្រែថាកុំខឹងជាមួយនឹងនរណាម្នាក់ easily ងាយពេកណា don't be angry with អញ្ចឹង angry ត្រូវដាក់ជាមួយ with ណា don't be angry with anybody easily កុំខឹងជាមួយនរណាម្នាក់ងាយពេកខ្មែរយើងកុំឆាប់ខឹងគេពេកមួយទៀត I try not to be angry with anybody easily ពាក្យថា try not to ប្រែថាព្យាយាមមិនណា I try not to be angry with anybody easily ខ្ញុំព្យាយាមមិនខឹងជាមួយនឹងណាម្នាក់ងាយទេព្យាយាមអប់រំខ្លួនឯងមិនឲ្យខឹងគេងាយអញ្ចឹងបងប្អូនណាបាទអូខេដូច្នេះខ្ញុំសូមរំលឹក clear យើងរៀនថ្ងៃនេះប្រយោគតែប៉ុណ្្នឹងខ្ញុំបបែកបរៀនដូចហើយមនុស្សខឹងច្រើនជាមនុស្សល្ងងព្រោះចូលចិត្តដុតខ្លួនឯងអញ្ចឹងណាដែលមេរៀនយើងប្រែថា a short tempered person is an ignorant one because he likes burning himself by the fire of anger អញ្ចឹង clear យើងថ្ងៃនេះមានប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូនដែលជួយ like បើសិនជាបងប្អូនគិតថាមេរៀនល្អ control ឲ្យខ្ញុំធ្វើបន្តទៀតហើយបងប្អូនដែលមិនទាន់ subscribe ជួយ subscribe channel ដេករៀនហើយជួយ share វីដេអូនេះផងបើសិនជាបងប្អូន control បាទខ្ញុំនឹងធ្វើចាំមើលបងប្អូន control ច្រើនដែរទេហើយពេញចិត្តខ្ញុំនឹងព្យាយាមធ្វើមេរៀនបែបនេះបន្ថែមទៀតគិតថាមេរៀនបែបនេះល្អណាបងប្អូនណាបាទសូមអរគុណសូមជម្រាបលាបាយបាយ